វីដេអូមិញមិញគឺដាច់បងប្អូនឥឡូវថតសាថ្មីម្ដងយូរទេគឺយើងនិយាយគ្នាតាមផ្លែតណាហើយនិយាយពីរឿងស្វាយរឿងស្វាយនិយាយមួយមិញណាគាត់បេះសេះដាក់បាវឲ្យគាត់ហៅគេបានទៀតគាត់មិញខ្ញុំពាក់មួកចឹងមិនមែនទៅស្ទងទៅជ្រោតទេណាតិចបងប្អូនច្រឡំថាខ្ញុំទៅស្ទងទៅជ្រោតអីតំតែមួយទឹកហើយមិញបងប្អូនហើយពាក់ផ្សែងរឹតកម្ដងខ្ញុំចង់និយាយរឿងស្វាយឯមួយហ្នឹងគឺគាត់និយាយដែលដែលថាអស់អស់ស្វាយកាត់ពិតស្វាយគាត់នៅមកភ្លុះមុនអាឡាវាដឹកទឹកមកដល់ពេលយប់ឃើញខាប់ពេលវេលាខ្ញុំបញ្ចូលលុយអឺប្រហែល4ថ្ងៃកន្លះទៅទេអត់មានបានថារកកម្មវិធីអីបានបន្តិចផុសបានស្វាយហើយនឹងវីដេអូខ្ញុំពាក់វ៉ែនតាកាលមុនបងប្អូនពាក់វ៉ែនតាវ៉ែនតាថាទិញទូរស័ព្ទបានថតថតម្ដងឲ្យវាលយវ៉ែនតាវាមិនលយដល់វ៉ែនតាធម្មតាវ៉ែនតានេះរៀងដូចកោងកោងមិនដឹងក៏ដូចអាវ៉ែនតាធម្មតាគេពាក់វ៉ែនតានេះខ្ញុំហែកឡងនិយាយមិញហែកលើកើពិតថ្ងៃហ្នឹងថ្ងៃទី19ហ្នឹង19ខែឧសភាខែហ្នឹងគឺជាខែឧសភាខ្ញុំហែកច្រឡំបងប្អូនឡូវមេឃរាំងវាវាធ្វើអីណាវាចង់រោភ្លៀងអីណាកូលាន់ក៏មកកូលាន់ខ្លាំងអូពីយប់មិញក៏កូលាន់ខ្លាំងដែរខ្ញុំមកតាខ្ទុះសេអីកូលាន់ខ្លាំងមែនតើពីយប់មិញហើយខ្ញុំទុកទូរស័ព្ទចោលនៅលើអ៊ីហើយក៏អត់បានដែរបញ្ចូលពេលយប់ទេព្រោះជើបញ្ចូលជើអីពុះមកអាទូរស័ព្ទថ្មីខ្ញុំមកកាន់ណាដែលខ្ញុំកាន់ថតទូរស័ព្ទដែលខ្ញុំកាន់ថតនោះគឺថ្មកាន់ណានេះគឺជាទូរស័ព្ទថ្មីហើយកាមេរ៉ាក៏វាមិនណែនដែរគឺកាមេរ៉ាសល់ memory ច្រើនណាហើយច្បាស់អត់បងប្អូនកាមេរ៉ានេះគឺប្រហែលច្បាស់ជាងមុនគឺកាមេរ៉ានេះគឺកាមេរ៉ាថ្មីផងហ្នឹងតេស្តក៏ពិតខ្ញុំតេស្តហើយតែចង់តេស្តម្ដងទៀតហើយពីសមថ្ងៃអាទិត្យតើចង់ថតមួយទេតែខ្ជិលខ្ជិលឡូវខ្ជិលតែថតរូបត្មងមិននិយាយលេងខ្ជិលខ្ជិលមែនតើឡូវចំណាគេកាប់អីពឹបពឹបទៀតទេឡូវដូចជាម៉ោង2ខ្ញុំមុជទឹករំហើយម៉ោង2ហើយបញ្ចូលថ្មបាន96មកហើយស្វាយខ្ញុំស៊ីពីព្រឹកអស់ដូចជា10ជាងស៊ីពីព្រឹកមិញណាឥឡូវនៅសល់តាកន្លះកន្លះអឺកង្ហាលឯងតិចច្រឡំថាកញ្ឆែងគឺកង្ហាលឥឡូវវីដេអូខ្ញុំអត់មាននិយាយអីច្រើនទេគឺតែប៉ុណ្្នឹងឯងបងប្អូនវីដេអូខ្ញុំជម្រាបលាបងប្អូនទាំងអស់គ្នាសុខសប្បាយសំណាងល្អទាំងអស់គ្នាហើយជួបខ្ញុំនៅវីដេអូក្រោយជម្រាបលាសុខសប្បាយសំណាងល្អទាំងអស់គ្នាបាយបាយ។